នេះបានជួបជាមួយនឹងក្រុម compliance CBS ដឹកនាំសម្ដែងលោកសំរងធីអតាវីទ័រជាមួយនឹងរឿងដែលមានចំណងជើងថារឿងលោកលុនរីរីទស្សនាដូចទៅទៅបីយប់បីថ្ងៃហើយមិនដឹងជាកូនបាត់ទៅណាលោកឲ្យមានតែកូនតែមួយឆ្ងល់ចេះតើហើយខ្ញុំយល់សពអាក្រក់ទៀតស្រាប់តែចង្កល់លក់លក់ឃើញសមោលស្ទង់ស្ទង់កូនឲ្យកូនកូនប្រុសបីយប់បីថ្ងៃបាត់តំណឹងកូនឈឹងពិបាកចិត្តបាយក៏មិននឹកទឹកក៏មិនស្រេកទេក៏មិនបាននឹកបារម្ភកូនមិនដឹងជាទៅតាណាទៅតណៃឬក៏ចាញ់បោកគេឬក៏យ៉ាងណាអកូនឲ្យកូនឪពិបាកចិត្តមែនទេនេះដើរសួរគេសួរឯងក៏អត់ដំណឹងមិនដឹងជាទៅឯណាអើយពិបាកចិត្តណាស់កូនមានតែមួយអត់ពីម៉ែទៅនៅឪមើលកូនបាត់កូនឈឹងអញញោមប្រអាគ្រឿងទៅលេងខោនេះណាអត់ទេលោកឪពុកពុកស្គាល់កូនទេគ្រឿងបាទកំប៉ះកំប៉ះលោកឪពុកខ្លួនកូនមានបារមីខ្ពង់ខ្ពស់ណាស់នៅពេលនេះអូកូនណាស់កូនហាមិនទៅធ្វើចាស់អត់ទេណាពុកតាមពិតបាត់កូនប្រហែលថ្ងៃកូននៅបន្ទប់ទឹកក្រៅផ្ទះហ្នឹងទេនៅបន្ទប់ទឹកហ្នឹងប៉ុន្តែពុកមើលកូនមិនឃើញទេដោយសារកូនមានបារមីអ្នកមានបុណ្យមកសន្តិដ្ឋកូនមែនក៏អីពិតមែនណាលោកឪពុកអូដល់ឋានៈនឹងលោកបារមីអ្នកមានបុណ្យនេះមកជួយស្រោចស្រង់អ្នកដែលក្រីក្រអូអ្នកអសមត្ថភាពដូចជាអ្នកណាដែលមាននិស័យជួយគេមានបានហើយគេមានក្តីសុខអូលោកកូនណាលោកកូនដល់ឋានៈនឹងលោកបានលោកឪពុកអើយពេលនេះលោកឪពុកជួយរៀបចំអាសនៈខ្ញុំមួយមកព្រមទាំងធ្វើជាបន្ទប់មួយដើម្បីធ្វើជាកន្លែងបដូរនិស័យរបស់មនុស្សអញកូនអឺអត់អត់អីទេចឹងលោកលោកកូនរងចាំសិនអើយពុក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 ពាក់ស្បែកជើងទៅផងចាត់បុតអីគោលភ័យពេកអពេកបានឃើញលោកបងប្អូនណាចង់បដូរនិស័យចង់មានចង់បានមករកខ្ញុំបានណាខ្ញុំជួយនេះមិនមែនកូនប្រាពុកទេគឺបារមីអ្នកបញ្ជាពុកណាពុកណាយាងយាងគង់បារមីលោកកូនយាងគង់នឹងមកចោះបាទប្រថាប់ប្រថាប់ sit down please អង្គុយចោះលោកកូនអូខេចាអូខេទៀតអេទៅអូយអូយលោកកូនលោកកូនពុកអើយពុកពុកជួយប្រកោកប្រកាសអ្នកណាដែលមាននិស័យជួយតែអ្នកក្រីក្រអ្នកលំបាកអ្នកអសមត្ថភាពណាពុកណាអឺដល់ពេលកូនបារមីហ្នឹងយកអីទៀតលោកកូនបាទពុកជួយរៀបចំធ្វើជាបន្ទប់ទូមួយដើម្បីឲ្យធ្វើជាបន្ទប់បដូរនិស័យណាពុកអូបដូរនិស័យ Well sir cuz it's need you want one at 18 7 4 5 can I យកមកមកទូនឹងមក No I don't know Yes អូកូនអញសិតអង់គ្លេសសិតអង់គ្លេសសិតបារាំងអឺយកមកពុក
នេះកូនមិនមែនប្រាំពុកទេគឺបារមីជាអ្នកប្រាពុកដាក់មកខាងនេះមកលោកឪពុកមកមុខលោកពុកលោកមុខមកពុកមកមុខមកមុខមកពុកលោកពុកបាទបាទពុកបាទមកមុខពុកមកមុខមកពុកមកពុកអឺហត់ដល់លោកកូន I want get way វិញមកនេះតិចមក Yes Yes អឺលើកមកពុកលើកមកពុកអរបាមីសន្ធិតចង់វិលខ្លួនឯងមិនមកមកមកពុកមកពុកមកពុកមកនេះមកនេះមកមកក្នុងនោះបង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 អរគុណលោកពុកច្រើនហើយបានលោកកូនបានហើយលោកពុកនៅពេលនេះលោកពុកអាចប្រកបប្រកាសបានថាអ្នកណាដែលមាននិស័យបងប្អូនអ្នកស្រុកបងប្អូនអ្នកស្រុកអើយមានបាមីលោកកូនខ្ញុំហ្មងសន្ធិតជួយបងប្អូនណាដែលមាននិស័យហើយកូនខ្ញុំមកប្រោះមកព្រមពិសេសអ្នកក្រីក្រពិតអ្នកសុចរិតអ្នកមានជំងឺឈឺស្កាត់បងប្អូនអើយជួយមកមើលអ្នកដែលមាននិស័យអូយហត់ណាស់លោកកូនរាក់ទៅណាលោកហត់ពេកអផងភ័យផងគេមកច្រើនណាស់លោកកូនអឺអានាងអានាងអានាងឯងឈ្មោះចែនមែនអញបាទគ្រូបាទគ្រូទីត្រង់បើយើងស្គាល់ឯងច្បាស់ណាស់តែនៅចិត្តគ្នាហ្នឹងបាទឯងចង់បានអីដែរចែនចាប់ផ្លិតលោកគ្រូជួយលោកគ្រូសុំជួយកូនចៅតិចមកគ្រូហើយកូនចៅក្រលហេមលហាមណាស់រតាំងកច្រកច្រាំងអត់មានចូលក្នុងទូនឹងទៅឯងនឹងមានសំណាងបានមានបានប្រាក់គប់នឹងចិត្តរបស់ឯងហើយបាទចូលទៅណាចូលអានេះអានេះចូលតាមបញ្ជាលោកកូនចូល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 តាមនឹងធនំធនំចលហើយទូណាកូនតិចទៅចងំថប់ទាំងហើផងនឹងវើយអ្នកដែលមាននិស័យពីអតីតជាតិទើបអាចយកបាននៅអវ័យដែលគេប្រាថ្នាបានអឺលោកលោកគ្រូមានមែនអញគ្រូកូនមានមានមែនគ្រូនឹងហើយលោកកូនស័ក្តិសិទ្ធិមែនលោកកូនស័ក្តិសិទ្ធិណាស់មាសមាសមែនគ្រូចែនណាឯងយកទៅចោះប៉ុន្តែយកទៅធ្វើប៉ុនណាបាទយកទៅលក់ប្រេះផ្ដាសលឺនៅបាទគ្រូនឹងហើយឥឡូវកូនចៅសុំជូនគ្រូខ្លះអូអត់អត់ទេទេខ្ញុំអត់ចង់បានអ្វីទាំងអស់អូបាទអរគុណលោកគ្រូអរគុណអរគុណទៅចោះអរគុណគ្រូអានេះឯងទៅប្រកោប្រកាសប្រាប់គេប្រាប់ឯងណាបាទបាទគ្រូបាទគ្រូកូនចៅនេះគ្រូអូលោកមិនបានបាយលោកលោកលោកកូនលោកកូនគង់គាត់គាត់ធាត់ពេកកូនអូមិនទៅទឹកអត់អីទេហីពួកអាកាទេលនឹងវាល្អម៉េះខ្លាច់បាខ្លាច់ខ្លាច់វាពមៀលកិនបារមីអូលោកបារមីអើយជួយផងតាឯងចង់បានអីញោមជីហ៎មកឈរគ្រូស្គាល់ឈ្មោះខ្ញុំអាចចេះឯងនឹងដាច់ច្រឡំមួយពីណាគេមានតែឯងហ្នឹងអាអូមែនគឺញ៉ែទឹកឯមើលលោកគ្រូអើយខ្ញុំចេះសប្តាហ៍ថ្ងៃហ្នឹងកឡូវាចេះតែឡើងពេកហើយចឹងទៅស្រីស្រីអត់សូវស្រឡាញ់ទេចឹងហើយខ្ញុំចង់បានរៀងខ្ញុំស្វែលហើយមុខសោល្អអាយមាននិស័យអាចស្គមបានអាចរៀងស្អាតបានមកឡើងឈើមកណាឡើងឈើបែរមកទៅនោះបែរមកទៅនោះអូ
ចូលទៅណាឯងនឹងបានរឿងស្រស់ស្អាតហើយបាទបាទលោកគ្រូទឹកទឹកណាអានេះគេហៅមានអត់មានអីផ្សេងទៅអត់មានអីទេឯងចូលទៅឯងនឹងបានរឿងស្អាតល្អាងប្រែនិស័យអូយខ្ទប់ឥឡូវហើយណាចូលចូលអើតិចហប់ក្នុងនឹងដាច់ខ្យល់ងាប់ខ្ញុំជួយអ្នកណាដែលមាននិស័យជាអ្នកក្រីក្រពិតប្រាកដអ្នកដែលចេះធ្វើបុណ្យធ្វើទានខ្ញុំមិនជួយមនុស្សអក្រក់ទេអញ្ចឹងអ្នកណាដឹងថាខ្លួនឯងសាងអំពើអក្រក់មិនបាច់មករកខ្ញុំទេបែបតបវិញចេញឯម្ដងហើយអូអូនកូនអូជីជីឯងចូលទៅរឿងត្រឹមត្រូវចេញមកមិនដូចចង់ឈួតមិនម៉េចណោះមើលអីយកអីទៅលឺប្រែកាឡាទៅសោះថាអាវមិនដែរអានេះរឿងតូចជាងមុនបាត់វែងជាងមុនតិចធម្មតាមនុស្សធាត់តែស្រកកលោវារឿងធ្លាក់មកវាស្បែកវាយីណាបាទពេញចិត្តហើយនៅជីបាទខ្ញុំពេញចិត្តរៀងខ្ញុំនឹងអត់ស្គមពេកណាអីអត់អីទេខំហូបបន្ថែមទៀតណាប៉ុន្តែដើរសាងអំពើល្អជួយអ្នកក្រីក្រធ្វើបុណ្យធ្វើទានជួយចាស់ជួយទុំលើនៅណាហ្នឹងហើយឯងទៅបានហើយណាចឹងអស់ហើយណាអត់មានអស់អីទេបាយគុំលាអឺល្អហើយអរគុណណាខ្ញុំទៅហើយណាហ្នឹងហើយអូឃើញឯលោកកូនបាទឃើញតែលោកពុកខ្ញុំនិយាយមែនទៅបាយអត់នេះនេះអង្គុយនេះពុកអើយណាពុកកូនអូពុកតាមការពិតនាងម្នាក់នេះគេចង់ឲ្យគេនឹងចេះនិយាយដោយសារគ្នាអត់ចេះនិយាយណាលោកកូនគ្នាថ្លង់មើលកូនមកចិត្តគ្រប់តិចមើលអោនតិចមកអឺល្អខ្លាំងណាស់នេះលោកកូនតាមមើលទម្រង់រៀងរើហើយនឹងកអាចនិយាយលឺដោយសារគេមាននិស័យមើលកូនមកអោនតិចមើលអូអរណាស់លោកពុកអើយអ្នកមាននិស័យពិតប្រាកដមែនពុកបិចគួចខ្ញុំមកពុកមកគួចខ្ញុំមកមកណាពុកមើលកូនឃើញនិស័យគេច្បាស់កាលឯនេះពុកកូនពុកហើយកូនណាកូនចូលក្នុងទូបដូរនិស័យនេះណាកូនណាអោឲ្យចូលដែរលោកកូនបានអូដោយសារគ្នាមិនចេះនិយាយអឺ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 នៅចងំក្នុងនោះអញចូលដែរឡូវនឹងអូអូឯងស្អីដែរអូអូនឹងឃើញគេអត់បានអឺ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 អំអូខ្ញុំចេញនិយាយវិញអូអញអូយអូយសាកសឹកមែនអូយអត់ទៅណៃខ្ញុំចេញនិយាយវិញអញចឹងខ្ញុំនិយាយជាមួយគេអីបានដូចមុនណៃបានរយៈពេលប្រហែលជា27ឆ្នាំហើយខ្ញុំនិយាយអត់កើតសោះហើយបើកូនចង់និយាយឲ្យច្បាស់ណាកូនណាចេ
ែកនេះយើងដាក់លុញទៅលុញមកលុញទៅលុញមកមកនឹងនិយាយច្បាស់ជាងនឹងទៀតណាកូនអូអីចឹងលោកគ្រូខ្ញុំនិយាយស្ដីចង់បានតដឹកអត់លោកគ្រូគ្រូអត់ចង់បានអីទេគ្រូជួយអ្នកដែលមាននិស័យណាកូនណាអូចឹងអរគុណហើយចឹងអង្គខ្ញុំទៅសិនហើយអង្គដល់ហើយសុខឲ្យនេះសុខបាយខ្ញុំសិនថាខ្ញុំចេះនិយាយវិញហីលោកកូនគេគេសុខបាយចិត្តទៀតហើយសុខបាយចិត្តណាដល់ឋានៈមនុស្សគេមកទៀតហើយលោកកូនជួយជិញជិញគុយសួរអំបាទជួយអង្គុយលោកគ្រូងៀបសួរល្អកូនមានកម្មមានការអីណាកូនខ្ញុំនៅម្នាក់ឯងអត់មានប្តីមានស្រីអីទេកំព្រីកំព្រាអោបាត់តាទុចាស់ជាងអោទៀតដល់កូនអើយមើលតើតើញោមស្រីចង់បានអ្វីទៅគ្មានប្រាថ្នាអីឲ្យខ្ពស់ហួសប្រមាណនោះទេគឺចង់បានឲ្យតែខ្លួនហ្នឹងមកក្មេងវិញមកបានហើយអូចង់បានមកក្មេងវិញណាចាចូលទូបដូរនិស័យនេះទៅចូលក្នុងហ្នឹងណាលោកគ្រូចូលក្នុងហ្នឹងជាមួយឪខ្ញុំអញចូលមួយឪមិនចូលមួយឪខ្ញុំជូនចូលមកមកខ្ញុំជូននាងមកណាចាអមួយទៀតហោះជឿនចូលនឹងជឿនចូលនឹងចូលទូបនឹងចូលទូបអូចូលក្នុងហ្នឹងមើញោមស្លីស្លៀកសរងតនៅណាអើអើយមិនផងឲ្យឪចូលអត់ទេឪខ្ញុំចូលឃើញទេលោកឪពុកកូនមកធ្វើនេះមកធ្វើឲ្យប៉ិតប្រកាសមិនមែនបោកប្រាស់គេទេដូច្នេះលោកឪពុកអ្នកម្ដាយទាំងឡាយណាក៏ដោយដែលមាននិស័យក៏ប៉ុន្តែជីវភាពក្រីក្រទៅអាចជួយបានអោបាត់យូរម្លេះអោនាងនាងមិនកូនតិចនាងអញសូចមុខខេខេមិនទេលោកកូនអើអើយអើមិនហើយលោកកូនញោមចូលទៅដេកលក់បាត់ហើយនោះដាស់ឡើងមកវិញមកយ៉ាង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 ហៅទៀងចឹងហៅមកវិញមកនាងយ៉ាចូលមកដេកលោកកូនអូមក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 ញោមស្រីដោយសារញោមគឺជាមនុស្សដែលគ្មាននិស័យជាមួយនឹងខ្ញុំទេមិនចឹងលោកគ្រូអត់មាននិស័យដោយសារខ្លួនយើងចាស់ហើយបើចង់មកខ្មែងវិញមិនអាចវិញទេដូច្នេះគេគ្រប់គ្នាចង់មកខ្មែងវិញក៏ពិបាកដែរអញ្ចឹងញោមនៅចាស់ចឹងរហូតចុះណាលោកកពុកយើងរៀបចំអាសនៈមកខាងក្រោយមកដើម្បីខ្ញុំទៅសោយក្រយាសិនហើយអូអញ្ចឹងមកពីខ្ញុំអត់មាននិស័យបន់ជាមួយលោកគ្រូហ៎បាទអញ្ចឹងណោហើយបើប្រពន្ធមិញស្អាតស្អាតបានយកត
ើយើងអ្នកមានចាំអាពុនម៉ាណាក៏បានណាចុះមកជីតយីតយចុះមកជីយយយប៉ុន្តែពុនខ្ញុំមិនមែនចង់ទេគឺសារណាឯណាឯងហើយខ្ញុំចង់ជម្រាបបងប្អូនថាប្រពន្ធខ្ញុំនេះມັນក្រហើយសម្បិចតាលីអូក៏មានដែរហេឥឡូវសួរជឿអត់ស្រាប់តែប្រពន្ធមើលអេមិនចាញ់អោយខ្ញុំស្រាប់អីគេមើលមិនសមបងឯងអើយដូចមានតែឲ្យគេជឿថាយើងមានតាទីណៃណែឯងហើយមិនណាញ់អូនមានថៃណាញ់ដូចសុបាយមកអូយហើយសុទ្ធតែមានចៅចៅខ្ញុំមិនមែនចៅឯងបងអញឃើញហើយក្រឡើយប្រឡាមណាហើយចុះឲ្យបានមានមកពីណាបានមានមកពីណាច្រើនណាខ្ញុំទៅបនគ្រូគ្រូណាគ្រូប៉ាកែគ្រូចុងភូមិបងនៅណានៅចុងភូមិចុងភូមិបងបនថាម៉េចបនថាឲ្យខ្ញុំមានឲ្យបានជួយមែនជួយមានបានមែនមាសអូយឲ្យមាសរបស់គេមែនតាអីមាសមាសមែនណាមិនសុំមើលមកស្រុកមើលមែនលេងលេងណាមើលមើលសុំមើលមួយមើលនេះមើលពុះមើលអូយឯងណាមាសសុបមែនណាឯងណាអូមាសអូមេកេសុតឡើងឈ្ងុយមីអើមីសុតវាឈ្ងុយអញ្ចឹងឯងពូមីខ្ញុំមិញពូអញសុំពីក្របឯកូនអញស៊ីអត់អត់អត់ទេអូអត់ទេមិនក៏សុំមីគេពីក្របឯកូនទេអាចាចាលោកតាជួយខ្ញុំជួយតាអ្នកក្រទេគ្រួងជួយតាក្រជួយតាអ្នកក្រទេខ្ញុំទៅពូឯងនៅផ្ទះចាំខ្ញុំទៅជួបគ្រូនឹងយើងធ្វើឲ្យក្រវិធានាបានលុយមកធម្មតាអ្នកមានបណ្ណាក៏ដោយអាការចង់បានគឺវាមិនចេះស្គប់ទេនៅតែខ្ញុំជួបគ្រូតាតាអីដល់ឲ្យលុយមកកាប់តង្កែហ្មងលោកឪពុកឯណាអាសនៈរបស់កូននោះលោកឪពុកអើយអូលោកកូនទុកណាឃើញថាអ្នកស្រុកអ្នកភូមិខ្ញុំបានជួយអស់ច្រើនហើយហើយពេលវេលារបស់ខ្ញុំដែលត្រូវបារមីប្រសិទ្ធិក៏ជិតដល់ពេលដែរអញ្ចឹងនៅសល់ពេលតែ2ថ្ងៃទៀតខ្ញុំនឹងត្រឡប់ទៅវិញហើយលោកកូនយាងទៅណាវិញបាទបារមីក៏ចេញខ្ញុំនៅដដែលពុកខ្ញុំនៅមើលពុកដដែលតាឯងទៅចោលពុកណាឯងពុករៀបអាសនៈកូនដូចសបុកមន់អញ្ចឹងពុកគុំមកគុំមកលោកកូនញាប់ពេកអូយខ្ញុំក្រណាស់លោកអើយដើររើសតែកទុយប្រៃគេជក់ទេអោលោកដាក់មានបារមីឯណាអាចជួយខ្ញុំបានខ្ញុំនឹងមិនភ្លេចគុណអស់មួយជីវិតទូបារមីនៅស្ងៀមណាកំអាលរើសលោកគ្រូអីលឿនម៉េះទូហ្នឹងលោកគ្រូមិនតែដល់ប្រោះមនុស្សលោកឲ្យមានបាននោះមែនហើយណាញោមប្រុសអូយលោកគ្រូឲ្យខ្ញុំក្រណាស់សប្ថ្ងៃឲ្យតែឃើញទាអាចរើសស៊ីហើយលៀតពេកដល់ថ្នាក់នោះឯងលោកកូនក្រណាស់បងប្អូនអើយជួយខ្ញុំផងក្រណាស់បើកភ្នែកមើលស្អីគេនោះចិត្តជ្រុលដៃណាបើកភ្នែកមើលគ្រូឲ្យចំពីមុខបើចង់មានបានបើកភ្នែកមកអើយលោកគ្រូយើងយល់ច្បាស់ណាស់តែឯងជានរណាតែបើសិនឯងចង់បានចង់មានចង់បាន
ឯងអាចចូលក្នុងទូនេះបានណាអរគុណលោកគ្រូអរគុណក្រដល់លោកគ្រូអើយលោកគ្រូមកមកបន្តិចទៅចូលដល់ទៅចូលដល់មានហ្មងអីហេតុអីក៏មនុស្សយើងមានការលុបលុនច្រើនសម្បើម្លេះមានប្រមាណក៏មិនស្ងប់ដែរការលុបលុននេះហើយធ្វើឲ្យមនុស្សមានគំនុំការកាប់សម្លាប់ឈឺចាប់ព្រាត់ប្រាស់លោកកូនមិនហើយពុកលោកគ្រូលោកគ្រូស្អីកូនអូយស្អីចេះលោកកូនញោមប្រុសនៅឲ្យស្ងៀមនេះហើយគឺជាបាបកម្មមនុស្សដែលលោភលន់តាមពិតញោមប្រុសអំបញ្ញមិញនេះគាត់គឺជាអ្នកមានអ្នកបានសទ្ធិក៏ប៉ុន្តែគាត់មិនដាច់ចេះជួយមនុស្សក្រីក្រទេគាត់ខំប្រឹងតែមានបានមើងាយអ្នកក្រអ្នកទុនខ្សោយមានប៉ុណ្ណឹងហើយនឹងចង់លោភលន់មកចង់បានប្រាក់ទៀតឥឡូវនេះចូលក្នុងទូនឹងទៅទៅជាចេះវិញអូលោកកូនញោមអូយបានហើយញោមអត់មិនជួយមិនទៅចឹងលោកកូនបើនេះជាកម្មផលរបស់គេដែលគេលុបលុនឲ្យគេទៅជាអញ្ចឹងចោះអូតើវ៉ៃទាំងទៅមិនទេលោកកូននោះវាដឹងវាដើរដូចដឹងធ្លាក់ឆាកដែរតានេះបាទអរគុណច្រើនរឿងកំប្លែងខ្លីស្មានតែចប់រកកំហុសឆ្គងសូមមេត្តាខន្តីបៃតោះបាទអរគុណច្រើនចាអរគុណដល់ក្រុមកំប្លែង CBS ដែលបានផ្ដល់ជាភាសាបាទនេះក្នុងកម្មវិធីរបស់យើងអរគុណដល់បងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃទស្សនាកម្មវិធីរបស់យើង